ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាដោយសារមូលហេតុនេះទើបដេវីតបួសធ្វើជាព្រះសង្ឃចាសជាការពិតកាលពីម្សិលមិញនេះតារាចម្រៀងលោកងួនច័ន្ទដេវីតបានសម្រេចចិត្តទៅសាងភ្នួរបំពុះនាគធ្វើជាព្រះសង្ឃធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីឃើញតារាប្រុសរូបនេះមានចិត្តជ្រះថ្លាបួសនាគធ្វើជាព្រះសង្ឃបែបនេះយ៉ាងណាមិញបាទទោះបីហ្វេនហ្វេនជាច្រើនបានដឹងថាដេវីតសម្រេចចិត្តបួសធ្វើជាព្រះសង្ឃតាមព្រះពុទ្ធសាសនានោះដោយមុននេះលោកក៏បានបង្ហោះវីដេអូនិយាយបកស្រាយពីមូលហេតុដែលលោកបំពុះនាគបែបនេះក្នុងនោះដែរតារាប្រុសរូបនេះបាននិយាយពីមូលហេតុប្រាប់ទៅកាន់ហ្វេនហ្វេនយ៉ាងដូចនេះថាលោកនឹងខ្លាយជាកូននាគចាប់ពីពេលវេលានេះតទៅហើយមួយរយៈនេះលោកចង់នៅកន្លែងភាពស្ងប់ស្ងាត់ក៏ដូចជាចង់រងាប់អារម្មណ៍ដើម្បីយល់ដឹងពីព្រះពុទ្ធសាសនាដូចនេះហើយទើបលោកសម្រេចចិត្តបួសក្នុងរយៈពេលបួសនេះមិនបានកំណត់នៅពេលវេលាណាមួយនោះទេដែលត្រូវសឹកត្រឡប់ចូលសិល្បៈវិញហើយតារាប្រុសរូបនេះបានបន្ថែមថាលោកសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងសប្បាយចិត្តជាមួយបុណ្យកុសលដែលលោកកំពុងបំពេញនេះដោយមួយរយៈពេលនេះលោកពិតជាបានជួបរឿងស្មុគស្មាញនិងឧបសគ្គច្រើនដោយសារបញ្ហាទាំងអស់នេះហើយទើបធ្វើឲ្យលោកមកសាងភ្នួរហើយអាចស្វែងយល់ពីខ្លួនឯងនិងពីព្រះធម៌ហើយចាប់ពីពេលនេះតើលោកសន្យាថាមិនប៉ះពាល់លុយឬថវិកាទូរស័ព្ទជាចុងក្រោយលោកសុំបណ្បាតនៅរាល់ទង្វើស្អប់ឈ្នាននេះហើយលោកក៏សុំអហោសិកម្មដល់រឿងរ៉ាវទាំងឡាយសម្រាប់អ្នកដែលស្អប់ច្រណែនលោកពីមុនមកជាស្ដែងថ្ងៃនេះផ្ទះតារាចម្រៀងប្រុសពូកែរ៉េបពោពេញដោយសមត្ថភាពរូបនេះក៏នឹងខ្លាយជាកូននាគដើម្បីបំរើនៅព្រះពុទ្ធសាសនាផងដែរក្នុងនោះដែរតារាប្រុសរូបនេះក៏មិនបានបញ្ជាក់ថាលាចាកសិក្ខាបទនៅពេលណានោះទេតែបើដល់ពេលវេលាណាមួយល្អលោកនឹងងាកមកចូលសិល្បៈវិញផងដែរចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា